បាទជំរាបសួរអ្នកទាំងអស់គ្នានិងមិត្តភ័ក្តិទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងលើកយកមេរៀនតាក់ទងនឹង ETABS Basic បានថាយើងនឹងរៀនពីលក្ខណៈគ្រឹះក្នុងការប្រើប្រាស់កម្មវិធី ETABS អញ្ចឹងយើងចូលការណែនាំដំបូងបន្តិចអញ្ចឹងខ្ញុំនឹងណែនាំឲ្យស្គាល់ពាក្យពេញរបស់ ETABS អញ្ចឹង ETABS គឺពាក្យពេញរបស់វាគឺពាក្យ Extend Three Dimensional Analysis of Building System ហើយអ្នកបង្កើត ETABS នេះគឺ developed by Ashraf Habibullah and Professor Ed Wilson from University of California, Berkeley បានថាអ្នកបង្កើតហ្នឹងគឺលោក Ashraf Habibullah ហើយនិង Professor Ed Wilson ដែលមកពីសាកលវិទ្យាល័យ California Berkeley ហ្នឹង purpose focus on building analysis and design កម្មវិធី ETABS គឺមានគោលបំណងផ្ដោតទៅលើការវិភាគនិងការ design អគារ easy editing with move merge mirror and replicate បានថាវាងាយស្រួលក្នុងការ edit move ហើយយើង merge ឬក៏ mirror ឬក៏យើង copy អីចឹងទៅចម្លង model ឬក៏ member ឬក៏ structure របស់យើងហ្នឹង friendly with graphical user interface fast generation of model using similar story option បានថាវាបង្កើតmodel ហ្នឹងដែលវាមានលក្ខណៈស្តៀងជាន់ស្តៀងគ្នាហ្នឹងគឺវាបង្កើតលឿន cut copy and paste option import and export of DAF file for model geometry យើងអាច import ហើយនឹង export DAF file បានថាយើងអាច import file ប្រភេទ DAF ពីកម្មវិធី AutoCAD មកចូលក្នុង ETABS ហើយនឹងអាច export កម្មវិធី DAF ពី ETABS ទៅ AutoCAD បាន multiple view យើងអាច view បានច្រើន 3D perspective plan elevation developed elevation and custom view យើងអាចមើលជា 3D អាចមើលជា plan អាចមើលជា elevation អាចបង្កើតបានជា elevation យើងអាចធ្វើជា custom view បាន draw column and wall on plan យើងអាចគូរ column ហើយ wall នៅលើ plan បាន direct drawing of beam slab and wall with property យើងអាចគូរ beam slab wall ដែលវាមាន property auto load generation wind and seismic បានតែយើងអាចបង្កើត load ដោយលក្ខណៈស្វ័យប្រវត្តិបានយើងបង្កើតជា wind និង seismic អីតាមដោយស្វ័យប្រវត្តិបានហើយវាមានជាច្រើនទៀតយើងចូល ETABS analysis ability ក្នុងនេះគេចង់ប្រាប់ពីសមត្ថភាពដែល ETABS អាច analyze បានថាដំបូងយើងមើលទៅ linear static analysis អាចវិភាគលក្ខណៈជា linear static non-linear static analysis អាចវិភាគជា non-linear p data analysis បានថាយើងអាចវិភាគជាយើងអាចវិភាគ p data បានតែ p data គឺជា displacement ដែលបង្កើតបានជាកម្លាំង construction sequence loading analysis យើងអាចធ្វើការវិភាគបន្ទុកទៅតាមដំណាក់កាលនៃការសាងសង់បាន buckling analysis ជាការវិភាគទៅលើភាពផ្លាត់របស់គ្រឿងបង្គុំបើនិយាយពី earthquake load វិញវាអាចវិភាគទៅលើ linear dynamic non-linear dynamic push over analysis response spectrum analysis time history analysis
chẳng này cứ chia sẻ mặt phiệp đại ETAP ai bị phiệp bản mình đầu tiên cứ ETAP's design ability bạn là dễ bị sắm mặt phiệp đại ETAP ai thì cái design bản design optimization for steel and concrete frame reinforced concrete shear wall bạn này tha cam thi ETAP miền sắm mặt phiệp thưa design optimization sắm mặt đai sắm mặt frame bị bê tông kêu công bị reinforced concrete để chỉ shear wall vậy đó nhưng không nói cái trong sắm đai là design optimization nó cứ trong sắm đai từ lớn DC ratio đại D nó cứ chỉ demand C cứ capacity nhưng không nói cứ bản thân bà khơi DC ratioในจะ loss zone จุดประมาณจะ zone จุดประมาณcứ วิธีทำไรได้ภาษาพอได้บรรดาวิธีทำไร optimize อุทหรณ์ปัจจุบันยังเคย DC ratio นั่นคือในจะละส่วนจุดปีจะส่วนจุดบนบรรดาการดีไซน์ระบบยังมันมีลักษณะภาษาเตคือยังเติมปลาเมทัลเลียนุกเจียเจียยังดีไซน์ optimize นั่นคืออีกแทบคือมีสมรรถภาพดีไซน์นั่นคือเอาoptimize บ้านนะโดยอีกแทบอาจจะมีสมรรถภาพดีไซน์ได้เอาถ้าปัจจุบันยังมีสมรรถภาพของการปราบปรามมีการปราบปรามเมตรีนุก็วิ่งมาจากเชี่ยวมันมีลักษณะสัมใจอะละอ๋อมวยที่ดีไซน์ETAP design ability คือมีสมรรถภาพของการดีไซน์ BIM วิอาจมีเจริญ for concrete จะ steel หรือก็ composite section นะบรรดา composite section คือประเภทเบตง composite จะมวยได้ยังเตอได้นั่นเหมือนได้ดีบ้าคือได้ steel เยอะนะได้ได้ E นั่นมวยที่ column reinforced concrete steel composition wall reinforced concrete slab ก็จะ reinforced concrete อาจ design จะmat foundation อาจจะ pipe cap ก็อาจ design บ้านมวยที่คือ ETAP has ability to export to SAP program for floor analysis and design บรรดาการที่ ETAP คือมีสมรรถภาพมันที่คือยังอาจ export จาก ETAP tớiการที่ SAP ดับใบทั่วการวิพีนั่ง design floor บรรดานึกCSI นั่นคือวิมีการที่มุ่งจะการที่ SAP วิมลม้าคือยังถือ export ไฟล์ปี ETAP นั่นสำหรับการวิพี floor นั่ง design floor tớiการที่ SAPปัจจุบันนี้คือ ETAP คืออาจมีสมรรถภาพมุ่งคืออาจ analyze ให้ design floor ได้ครูในบ้านในดำประจำ export การที่ SAP เตะปัจจุบันคราวนี้ก่อนถ้าวิอาจมีสมรรถภาพมุ่งคืออาจ export tớiการที่ SAP บ้านยังว่า ETAP screen ดองยังสวายโยปีการปรับปรุง screen ในของ ETAP โดยครั้งเรื่องนี้ก็จะ main title bar ETAP มาพปีจะเพียงจุดมวยบ้านเยอะอันนี้คือยังหนึ่งศึกษา ETAP บอกยังคือโยงแต่เรื่องเวอร์ชันพปีจะเพียงจุดมวยนั่งไงอันนี้ก็จะ main title bar ตรงนี้อันนี้ก็จะ toolbar อันนี้ก็จะ menu bar ตรงนี้เนี่ย file edit view define ยังนั่งจะ menu bar อันนี้ก็จะ model explorer อันนี้ก็จะ status bar อันนี้ก็จะ display title tab บางในขนมนั้นบัดสันเดยังวิ highlight ดัดจังพอเขียวแจ็คคือบางในทวี active Windows ยัง activate บางในวิ activate การนาวิ activate คือยัง active การสมรู้หรือก็คือใส่ในเลย Windows นี้บ้านบางครั้งนี้วิเลยจะวิ activate มันจะ activate บ้านนั้นวิยังจะ activate แต่ยัง select แต่เลยวิดำไป activateอันนี้ก็จะ mouse pointer position coordinate ปัญหาไปได้ยังก็มาเตอร์อะไรนะวิหนึ่ง load coordination บอกวิหนึ่งอะไรนี่อันนี้คือ drawing and selection อะไรนี่วิสมัยได้เจอยังไอ select one story ก็ similar story feature ยังบานจังอะไรยังจังกายtaยังจังกูวิมาดองมาจวนấyยังโดพลับโดอะไรหนึ่งยังจังกูจอนกูดำมาจอนให้จอนในเดี๋ยวสิ่งนี้ในจอมสังเตียด
ដែលគូតំណចេញទាំងអស់មកយើងយក option មួយទៀតគឺថា similar story នៅកន្លែងហ្នឹងអានេះគឺជា coordinate system ហ្នឹងជាទូទៅវាបង្ហាញជា global ហ្នឹងហើយអានេះគឺបង្ហាញពីຂະຫນາດនេះ current unit នេះកន្លែងនេះមួយទៀតចូលមក mode of interface អានេះកន្លែងនេះអាមកនេះគឺគេហៅថា select mode បើសិនយើង select ទៅលើរូបសញ្ញាព្រួយហ្នឹងហើយវាដិត highlight ដិតពណ៌ខៀវអញ្ចឹងបានថា select mode ហ្នឹងវា active អញ្ចឹងយើងអាចយកមកប្រើជា select ទៅលើ object អីផ្សេងៗបានទាំងអស់នេះគេហៅថា drawing tool shortcut បានថាយើងអាចប្រើ shortcut ក្នុងការគូរបាននៅកន្លែងនេះអានេះវាបង្ហាញពី property of the drawing object បានថានៅពេលដែលយើងគូរមកវានឹងបង្ហាញគូ object មួយមកវានឹងបង្ហាញ property វាកន្លែងនេះអានេះដូចកន្លែងយើងមិនហៅថា draw mode ហ្នឹងគឺវានឹងបង្ហាញមកថាយើងយក mode អី line មកគូរអញ្ចឹងវានឹងបង្ហាញពី line ណាតែ line draw អញ្ចឹងទៅ mode អញ្ចឹងបើវាបង្ហាញដិតខៀវអញ្ចឹងបានថាវា active ហើយមួយទៀតគឺសំខាន់គឺ global and local axis បានថាបើសិនយើងអត់ច្បាស់ពីជាពិសេសគឺ local axis នេះយើងអាចនឹងបកស្រាយចម្លើយ result របស់វាខុសអញ្ចឹងបើ global axis គឺចង់ផ្ដោតទៅលើ ordinate នៃ model តមូលនឹងតែម្ដងជា global ហ្មងដូចជា x axis គឺ0 degree បានថាវាមានជាប្រភេទតាមទឹក x នេះគឺវាមានបានថាជា horizontal មុំ TD គឺ0នៅពេលដែល y គឺវាកែងនឹងហ្នឹងគឺ90 degree កែង90 degree ដោយ z គឺជាប្រភេទ vertical យើងចូលមក local axis នេះគឺវាមាន3គេថា local axis 1តំណាងឲ្យ red color ពណ៌ក្រហម local axis 2តំណាងឲ្យពណ៌បៃតង green color local axis 3តំណាងឲ្យពណ៌ខៀវគឺ blue color យើងមើលបើសិនជាយើងអត់ច្បាស់ពី local axis យើងអាចនឹងបកស្រាយ result ខុសយើងមើល member ផ្ដេកនេះគឺធ្នឹមនេះមួយអញ្ចឹងធ្នឹមគឺវាមាន local axis របស់វាគឺអលេ1នេះគឺស្របនឹងរបស់ធ្នឹមតាមបណ្ដោយធ្នឹមនេះចំណែកអលេ2គឺវាកែងបញ្ឈរនៃ member ធ្នឹមហ្នឹងទៅពេលអលេ3គឺមានទិសដៅអានេះគឺវាកែងផ្ដេកនៃ member ធ្នឹមហ្នឹងចំណែកសសរវិញគឺវាខុសហ្នឹងគឺវាស្តៀងតែគឺដូចគ្នាតែលេខ1ទេដែលវាស្របតាមរបស់ member សសរហ្នឹងតើលេខ2និងលេខ3គឺវាកែងនឹងវាហ្នឹងទៅពេល floor គឺលេខ1លេខ2គឺស្ថិតនៅក្នុងប្លង់នេះហើយលេខ1លេខ2គឺកែងគ្នាអញ្ចឹងលេខ1លេខ2គឺស្ថិតនៅក្នុងប្លង់ area ហ្នឹង area plan យើងហ្នឹងគឺក្នុងស្ថិតក្នុងប្លង់ដល់ពេលលេខ3គឺវាប្រឈរឡើងលើអញ្ចឹងអញ្ចឹងអាហ្នឹងគឺជារបស់ដែលវាមានភេទជា global axis និង local axis ក្នុង E-tab ហ្នឹង line object គឺជាប្រភេទ dimensional element ដែលវាមាន2 node អញ្ចឹងវាអាចជា beam ដែលវាមានកម្លាំងក្នុងមួយម៉ង់កម្លាំងកាត់ហើយនឹង torsion កម្លាំងមូល column វិញហើយនឹង brushing ក៏ជា line ដែលវាអាចមានជា P គឺកម្លាំងតាមមួយម៉ង់តាមទិសលេខ2មួយម៉ង់តាមទិសលេខ3កម្លាំងកាត់តាមទិសលេខ2កម្លាំងកាត់តាមទិសលេខ3និង T torsion column គឺជាគេថា column is line object that is vertical បានថា column គឺជា line object ដែលប្រឈរគឺវាស្របទៅនឹង global axis z beam is line object that is horizontal គឺវាស្របទៅនឹង global xy plane នេះ the brush is line object that is not vertical and not horizontal វាជាភេទ line object ដែលវាមិនប្រឈរហើយក៏វាមិនផ្ដេកដែរគឺ straight ចំពោះ line
line object គឺយើងអាចប្រើជា line support line string support ឬក៏យើងអាចប្រើជា line load application អញ្ចឹងអានេះជាយើងមើល line object ដែលធ្នឹមណាគឺវាស្ថិតនៅអានេះស្របទឹក x ចេះអានេះវាមាន node 1 node 2ហើយបង្កើតបានជា line ធ្នឹមនេះផ្ដេកបានដល់ line ផ្ដេកដល់ line ប្រឈរគឺអានេះគឺ column គឺវាស្របនឹងណា local axis z គឺមាន node 1 node 2បង្កើតបានជា line មួយប្រឈរ column ដល់ពេល pressing object គឺនេះ line ទៅខ្វែងគ្នាអញ្ចឹងអានេះជាប្រភេទ pressing អានេះផ្ដេកចេះមិនចេះហ្នឹង point object point load displacement point restraint ហ្នឹងអាហ្នឹងសិតតែជា point load ជា point object អញ្ចឹងដូចជា point load point displacement point restraint ហ្នឹងបាទ restraint គឺ point បានន័យថាកន្លែងដែលវា restraint ដូចជាឧទាហរណ៍ដូចជាអានេះធ្នឹមអានេះទៅសអញ្ចឹងកន្លែងនេះ point restraint កាលឡើងនេះវា restraint ទប់ធ្នឹមនឹងសហ្នឹងកន្លែងហ្នឹងមកថាអានេះជាងអានេះធ្នឹមមកវាកាត់កន្លែងនេះចំកន្លែងនេះ point កន្លែងនេះអញ្ចឹងកន្លែងហ្នឹងគឺធ្នឹមនេះ restraint ដល់ជាងនេះអាហ្នឹងគឺចង់ point restraint ហ្នឹងហើយចំណែកឯមួយទៀត end of line object end of line object បានន័យថាបើសិនជាមាន line ចេះនេះ line មួយអញ្ចឹងទៅហើយpoint យើងវានៅខាងចុងហ្នឹងអាហ្នឹងគេថា point at end line object corner of area object គឺ point ហ្នឹងគឺវានៅតាមជ្រុងរបស់ area អញ្ចឹងនេះ point នេះជា point ដែលវានៅអញ្ចឹងហើយយើងអាចប្រើសឹងបានទៀតទៅជា point support or and point spring point load application អីគឺយើងដាក់បន្ទុកជា point load អីចឹងអានេះក៏និមិត្តសញ្ញាបង្ហាញឲ្យ point អានេះ point at end line object នេះវានៅចឹងបន្តទៀតគឺ area object area object is two-dimensional element that has 3 or 4 nodes ចំពោះ area object វិញវាមានជាប្រភេទtwo dimension element ដែលវាមាន3អាចមាន3 node អាចមានដល់4 node ចឹងទៅអញ្ចឹងវាមានដូចជា slab or area object វាមាន floor slab door panel opening ជាដើមដល់ពេល wall object នេះក៏ជា area object ដែរហើយនៅក្នុងនោះគឺគេថាយើងអាចប្រើជា area load អាចប្រើជា area spring ក៏បានដែរអានេះគឺវាចង់បង្ហាញអំពី area object ដែលវាមាន4 node អញ្ចឹង area object នេះវាមាន node នេះ1លេខ1 node លេខ2 node លេខ3ហើយ node លេខ4ចំណែក area object ដែលមាន3 node នោះវារៀងដូចអញ្ចឹងតែកន្លែងនេះវាមាន node លេខ1 node លេខ2ហើយ node លេខ3មួយទៀតគឺនិមិត្តសញ្ញាបង្ហាញពី opening area គឺវាមានរៀងដូចអញ្ចឹងគឺខ្វែងអញ្ចឹងអាហ្នឹងគឺជា area object អញ្ចឹងដើម្បីកុំឲ្យមេរៀនយើងវាវែងវីដេអូយើងវាវែងពេកខ្ញុំសូមផ្អាកត្រឹមប៉ុណ្ណឹងសិនយើងនឹងបន្តមេរៀនយើងបន្តទៀតនៅពេលក្រោយទៀតបាទសូមអរគុណសូមជម្រាបលា